បាទប្រធានបទរបស់យើងនៅថ្ងៃនេះបាទគឺពាក់ព័ន្ធជាមួយនឹងកតិមួយបាទគេមួយផ្នែកអំពីពាក្យថាជីវិតគេបាទយ៉ាងណាបាទជំរាបសួរបងប្អូនអរគុណបាទស្វាគមន៍ចូលមកកាន់កម្មវិធីអាចកបាំងមុខជាមួយសរវត្តទី21បាទឬក៏ PNM Professional Network Marketing បាទហើយជួបជាមួយខ្ញុំអ៊ុយសារពេជ្របាទឬក៏ Mr. Diamond បាទហើយថ្ងៃនេះយើងនាំអរគុណបងប្អូនបាទមកបាទកំសាន្តជាមួយនឹងបាទទេសភាពដ៏ស្រស់ស្អាតបាទនៅកូរ៉េខាងត្បូងបាទនៅទីនេះគឺនៅកោះណាមីបាទនៅកោះណាមីបាទដែលជាប្រវត្តិមួយបាទគឺកោះឈ្មោះថាណាមីនេះគឺជាឈ្មោះរបស់មេតបនៅរូបបាទដែលល្បីល្បាញដែលពូកែបាទនៅក្នុងប្រវត្តិសាស្ត្ររបស់កូរ៉េយើងបាទធ្វើដំណើរកំសាន្តបាទពីជាមួយនឹងក្រុមគ្រូសាប៊ីគ្រូរបស់កម្ពុជារបស់យើងមកដល់ប្រទេសកូរ៉េខាងត្បូងនេះឯងបាទឥឡូវនេះមកដល់កោះណាមីនេះអូខេបាទបន្ទាប់មកយើងធ្វើដំណើរកំសាន្តទៅហុងកុងម៉ាកាវឌូបៃអាប៊ូដាប៊ីអូខេបាទឥឡូវនេះយើងមកដល់កូរ៉េខាងត្បូងបាទជាមួយនឹងក្រុមគ្រូសាប៊ីគ្រូរបស់កម្ពុជារបស់យើងប្រមាណ16នាក់បាទហើយនឹងកំពុងតែមានផែនការរបស់រៀបចំបាទនៅកម្លាំងកំសាន្តបន្តទៀតបាទសម្រាប់ក្រុមគូសាប៊ី Global Cambodia របស់យើងបាទគឺទៅកោះឋានសួគ៌លោកីបាទគឺកោះម៉ាត់ឌីវ៉ាវគេបាទពិសេសមែនទែនបាទត្រឡប់មកកាន់ប្រធានបទរបស់យើងបាទគឺកតិមួយបាទមួយផ្នែកអូខេបាទនៃជីវិតអូខេបាទគេបានលើកឡើងថាតើជីវិតជាអ្វីអូខេបាទអូខេបាទយើងមានកតិមួយបាទគេបានលើកឡើងថាអូខេបាទជីវិតគឺពីអសរ B ទៅអសរ D អូខេបាទគឺពី B ទៅ D បាទ from birth to death អូខេបាទពីការកើតបាទទៅស្លាប់អូខេបាទយ៉ាងណាមិញបាទពីអសរ B ទៅអសរ D គឺមានអសរមួយបាទគឺអសរ C នៅចន្លោះអសរ B និងអសរ Dគឺអសរ C បាទគឺពី birth to death បាទគឺមានអសរ C ដែលតំណាងឲ្យពាក្យថា choice អូខេបាទអញ្ចឹងពីកើតបាទមកស្លាប់គឺមានអសរ C មួយដែលតំណាងពាក្យថា choice បាទគឺជម្រើសតើអ្នកនឹងជ្រើសរើសបែបណាគឺបាទជីវិតរបស់យើងគឺជាជម្រើសរបស់យើងអូខេបាទតើយើងជ្រើសរើសបែបណាអូខេបាទចំនួនសុខតាយើងជ្រើសរើសបែបណាអូខេបាទបងប្អូនអាចជ្រើសរើសបាក់ជោគជ័យឬក៏បរាជ័យបាទបងប្អូនអាចជ្រើសរើសជាអ្នកមានឬក៏អ្នកក្របងប្អូនអាចជ្រើសរើសជាបាទជ្រើសរើសខ្លួនឯងថាត្រូវតែទៅជាបែបណាអូខេបាទឧទាហរណ៍អូខេបាទដល់បាទនៅក្រក៏លំបាកក៏ពិបាកអូខេបាទខ្លាចជាអ្នកមានក៏ពិបាកអូខេបាទដូច្នេះសំលួរតើយើងជ្រើសរើសបែបណាអូខេបាទពិបាកអូខេបាទនៅក្រពិបាកឬក៏ពិបាកដើម្បីខ្លាចជាអ្នកមានអូខេបាទហើយបាទធ្វើការងារឲ្យគេក៏ពិបាកអូខេបាទហើយរីឯយើងបង្កើតមុខជំនួយខ្លួនឯងដឹកនាំមុខជំនួយធ្វើកម្មវិធីភាពជោគជ័យក៏ពិបាកអូខេបាទសំលួរតើយើងជ្រើសរើសខ្លួនឯងបាទពិបាកមួយណាអូខេបាទធ្វើការងារឲ្យគេពិបាកឬក៏ពិបាកដើម្បីបង្កើតមុខជំនួយទទួលបានភាពជោគជ័យអូខេវិជ្ជាជីវៈរបស់យើងអូខេបាទនៅរាល់វិនាទីអូខេបាទនៃជីវិតរបស់យើងដំណើរនៃជីវិតរបស់យើងរាល់វិនាទីនៃជីវិតរបស់យើងយើងតែងតែជួបជាមួយនឹងជម្រើសជាច្រើនទោះបីជាតូចធំក៏ដោយអូខេបាទសំលួរតើយើងជឿបែបណាអូខេនៅលើលោកនេះគឺមានអ្នកជោគជ័យមានអ្នកបរាជ័យមានអ្នកមានមានអ្នកក្រនៅក្នុងឆ្នាំមួយមានសិបកែមានសិស្សខ្សោយនៅកន្លែងធ្វើការដូចក្នុងឆ្នាំបុគ្គលិកខ្ជិលនៅកន្លែងរស់ស៊ីមានរស់ស៊ីជោគជ័យនៅរស់ស៊ីបរាជ័យសំលួរតើយើងជឿខ្លួនឯងជាអ្នកណាជោគជ័យឬក៏បរាជ័យ
បាទជោគជ័យឬក៏បរាជ័យអូខេបាទអាស័យលើខ្លួនយើងភាគច្រើនយើងតែអូខេបាទយើងតែចង់ជោគជ័យអូខេបាទសំណួរតើយើងពិតជាមានឆន្ទៈចង់ជោគជ័យមែនឬក៏អត់អូខេបាទតែយើងពិតជាមានឆន្ទៈតើយើងពិតជាជឿឬថាយើងពិតជាត្រូវតែជោគជ័យមែនឬក៏អត់បាទជាជឿថាយើងត្រូវតែទទួលបានអ្វីចង់បានមែនឬក៏អត់អូខេបាទជាជំរឿនរបស់យើងបាទប្រសិនបើយើងមិនលះបង់អូខេបាទដើម្បីគោលដៅក្តីសុបិននិងភាពជោគជ័យនៃជីវិតរបស់យើងនោះទេនោះភាពជោគជ័យបាទក្តីសុបិនគោលដៅទាំងអស់នោះអនាគតរបស់យើងនឹងត្រូវខ្លាយជាអ្វីដែលយើងត្រូវតែលះបង់វិញម្ដងអូខេសំណួរតើជារឿងបែបណាលះបង់ដើម្បីភាពជោគជ័យក្តីសុបិននិងគោលដៅរបស់បងប្អូនបបផែជីវិតរបស់បងប្អូនរបស់យើងអូខេបាទឬក៏បបផែជីវិតក្តីសុបិនគោលដៅនិងភាពជោគជ័យទាំងអស់នោះនឹងខ្លាចជាអ្វីរបស់បងប្អូនត្រូវតែលះបង់វិញម្ដងអូខេសំណួរតើបងប្អូនជឿបែបណាបាទជំរឹះជារបស់អ្នកជោគជ័យឬក៏បរាជ័យវាមិនងាយស្រួលនោះទេប៉ុន្តែវាសាមញ្ញហើយវាក៏មិនលំបាកពេកដែរប៉ុន្តែវាអាចទៅរួចគេធ្វើរហូតដល់ដៃហោះលើមេឃគេធ្វើរហូតដល់ដៃដៃលើទឹកគេធ្វើរហូតដល់ដៃមុជក្នុងទឹកគេជាប់ដល់ឋានប្រច័ណ្ឌទៀតនឹងរឿងអស្ចារ្យជាច្រើនទៀតបាទអូខេបាទដូច្នេះបាទយើងពិតជាអាចធ្វើបានអូខេបាទមនុស្សអាចធ្វើរឿងអស្ចារ្យជាច្រើនរួចមកហើយអូខេបាទក្រែងនេះជាពូជអ្នកកសាងអង្គរមែនទេបងអរនេះបាទដូច្នេះបងប្អូនអរនេះបាទយើងពិតជាអាចធ្វើបានរាល់រឿងអស្ចារ្យស្នាដៃអស្ចារ្យនិងអស្ចារ្យទាំងអស់នេះគឺជាស្នាដៃរបស់មនុស្សចុះបងប្អូនជាអីជាមនុស្សមែនអត់យ៉ាងណាមិញវានៅតែស្ថិតនៅលើអត្តពលខ្លួនយើងគឺជំរឿនហើយបងប្អូនយើងទាំងអស់គ្នាសុទ្ធតែមានអត្តពលក្នុងការជឿរឿងតើយើងជឿរឿងបែបណាសំណួរតើយើងជឿរឿងបែបណាសរុបសេចក្តីមកជីវិតរបស់យើងពី B មក D គឺមានអសរ C ចន្លោះពី B មក D គឺមានអសរ C ពីកើតមកស្លាប់គឺមានអសរ C ដែលមានតំណាងនឹងតំណាងអាពាក្យថាឆ្វៃចម្រិតតើឬតើយើងជឿបែបណាជោគជ័យឬក៏បរាជ័យហើយពិតជាមែនឬក៏អត់តើពិតជាឆន្ទៈឬក៏អត់បើសិនបើយើងមិនលះបង់ដើម្បីអ្វីដែលយើងចង់បានក្តីសុបិនគោលដៅនិងបុព្វហេតុជីវិតនិងជោគជ័យនោះទេនោះបុព្វហេតុជីវិតក្តីសុបិនគោលដៅនិងភាពជោគជ័យនោះនឹងខ្លាចជាអ្វីរបស់បងប្អូនត្រូវតែលះបង់វិញម្ដងបាទសំដួរជឿរឿងបែបណាជំរឿជារបស់អ្នកបាទយ៉ាងណាមិញអូខេបាទយើងនឹងជួបគ្នាក្នុងវីដេអូល្អៗជាច្រើនទៀតបាទហើយរីករាយជាមួយទេសភាពដ៏ស្រស់ស្អាតអូខេបាទជាមួយក្រុមគ្រូសាមីគ្រូបកកេមូរីរបស់យើងបាទជួបគ្នាពេលក្រោយបាទរីករាយបាទអរគុណច្រើនបាយបាយបាទនឹងបាទទំព័រថ្មីនៃជីវិតរបស់យើងបាទដូច្នេះបងប្អូនដែលចាប់អារម្មណ៍អាចដាក់ឈ្មោះលេខទូរស័ព្ទនៅខាងក្រោមខមមិននេះឬក៏បាទទំនាក់ទំនងផ្ទាល់តាម inbox បាទសារផ្ទាល់ប្រអប់សារផ្ទាល់មកខ្ញុំផ្ទាល់ឬក៏បាទអាចដាក់ឈ្មោះលេខទូរស័ព្ទតាមរយៈ link នៅខាងលើខាងក្រោមខ្ញុំអត់ដឹងដែរបាទអាចចុចទៅហើយយើងបំពេញឈ្មោះនិងលេខទូរស័ព្ទទៅក្រុមការងារនៃក្រុមគ្រូសាចាក់ពុកមុខចំនួននិងទំនាក់ទំនងទៅបងប្អូនផ្ទាល់បាទហើយយើងនឹងជួបគ្នាបន្ថែមផ្លាស់ប្ដូរជីវិតរបស់យើងទាំងអស់គ្នាឲ្យជោគជ័យបាទជួបគ្នាក្នុងពេលឆាប់ឥឡូវនេះយើងដល់ពេលហើយបាទយើងចេញដំណើរទៅមុខទៀតបាទអរគុណបាយបាយ